មនុស្សម្នាក់ៗតែងតែស្ដាប់ចម្រៀងទៅតាមអារម្មណ៍របស់ខ្លួនពេលខ្លះសប្បាយចិត្តក៏ស្ដាប់ចម្រៀងពិបាកចិត្តក៏ស្ដាប់ចម្រៀងអ្នកមនុស្សម្នាក់ក៏ស្ដាប់ចម្រៀងហើយបើចង់បំភ្លេចមនុស្សម្នាក់ក៏ស្ដាប់ចម្រៀងដូច្នេះចម្រៀងបានក្លាយទៅជាមិត្តជាគ្រូពេទ្យក៏ដូចជាអ្នកកំដរមនុស្សបានយ៉ាងជិតស្និទ្ធបំផុតប៉ុន្តែក្រៅពីនេះតើអ្នកដឹងទេថាការស្ដាប់ចម្រៀងផ្ដល់ប្រយោជន៍អ្វីខ
ពិសេសការស្ដាប់ចម្រៀងឬក៏តន្ត្រីបែបមនោសញ្ចេតនាបន្ទាប់ពីអ្នកនឿយហត់វាអាចជួយសម្រួលដល់ភាពស្មុគស្មាញរបស់អ្នកបានទី2កាត់បន្ថយនៅភាពតានតឹងនៅពេលស្មុគស្មាញអ្នកអាចបន្ធូរអារម្មណ៍តាមរយៈការស្ដាប់ចម្រៀងការសិក្សាមួយបានបញ្ជាក់ថាចម្រៀងឬក៏តន្ត្រីបានចូលរួមមួយផ្នែកក្នុងការជំរុញនៅប្រព័ន្ធភាពស៊ាំក្នុងរាងកាយមនុស្សទី3ជួយឲ្យគេងលក់ស្រួលការសិក្សាមួយក៏បានបញ្ជាក់ដែរថាអ្នកដែលទទួលសន្ទប់នៅចម្រៀងបែប Classic និង Relax ប្រមាណជា45នាទីនឹងទទួលទានដំណេកបានលក់ស្រួលជាងអ្នកដែលមិនបានស្ដាប់នេះគឺគិតក្នុងលក្ខខណ្ឌសុខភាពដូចគ្នាឬក៏ប្រហាក់ប្រហែលគ្នាទី4ជួយកាត់បន្ថយ Depression មនុស្សជាង350លានអ្នកនៅក្នុងពិភពលោកបានទទួលរងគ្រោះពីការបាក់ទឹកចិត្តឬហៅថា Depression ដែលធ្វើឲ្យពួកគេគេងមិនលក់ប៉ុន្តែស្ថានភាពមនុស្សនៅក្នុងករណីសិក្សាមួយនេះមិនមានលក្ខណៈធ្ងន់ធ្ងរពេកនោះទេប៉ុន្តែក្នុងចំណោមពួកគេបានធូរស្បើយបន្ទាប់ពីទទួលបានការព្យាបាលដោយការប្រើតន្ត្រីឬក៏ការស្ដាប់ចម្រៀងទី5ជួយអ្នកបង្កើនការចងចាំការសិក្សាពីអ្នកជំនាញបានរកឃើញថាចម្រៀងឬក៏តន្ត្រីបានជួយបង្កើននូវសមត្ថភាពរបស់អ្នកក្នុងការរៀននិងចងចាំនូវព័ត៌មានឬក៏ទិន្នន័យបានយ៉ាងប្រសើរអ្នកដែលចូលចិត្តស្ដាប់ចម្រៀងឬក៏តន្ត្រីត្រូវបានគេសង្កេតឃើញថាខួរក្បាលរបស់ពួកគេមានភាពរហ័សរហួនឆាប់ចាប់បានមានការចងចាំនិងមានសមត្ថភាពក្នុងការវិភាគបានល្អទី6ជួយបង្កើននូវសមត្ថភាពក្នុងការទទួលដឹងការសិក្សាមួយទៅលើកុមារដែលមានអាយុចន្លោះពី4ទៅ6ឆ្នាំដោយមានការបញ្ចូលនូវចម្រៀងទៅក្នុងកម្មវិធីអប់រំរបស់ពួកគេរយៈពេល1ខែនឹងបានរកឃើញថា 90% នៃពួកគេមានការរីកចម្រើនលើសមត្ថភាពនៃការយល់និងទទួលដឹងពាក្យក៏ដូចជាការបញ្យល់នៅអត្តន័យនានាធៀបជាមួយនឹងកុមារដទៃទៀតនៅក្នុងវ័យដូចគ្នាប៉ុន្តែមិនបានទទួលឬក៏បញ្ចូលនូវការស្ដាប់ចម្រៀងទៅក្នុងកម្មវិធីអប់រំរបស់ពួកគេសូមបញ្ជាក់ថាកម្មវិធីអប់រំដែលបានលើកឡើងខាងលើនេះគឺដើម្បីជាការវាស់ស្ទង់នូវសមត្ថភាពខួរក្បាលកុមារដែលមានអាយុចន្លោះពី4ទៅ6ឆ្នាំដែលនេះត្រូវបានគេចាត់ទុកថាមិនមែនជាការអប់រំក្នុងប្រព័ន្ធឡើយពីនេះខ្ញុំ Clara សូមអរគុណស្ដាប់សៀវភៅ120ក្បាលក្នុងមួយឆ្នាំនៅលើ Viridian